្រុមបាល់ទាត់បេសាចក្រហម Manchester United ត្រៀមជះលុយប្រមាណ100លានដើម្បីទិញចូលក្រពេចរបស់ក្លឹបបាល់ទាត់បាសេឡូណារំនេះបើយោងទៅតាមប្រភពពីសារព័ត៌មាន The Daily Mail បានចុះផ្សាយថាក្លឹបបេសាចក្រហម Manchester United ចង់ចុះកុងត្រានាំយកកីឡាករខ្សែប្រយុទ្ធ Ansu Fati ពីក្លឹបបាល់ទាត់បាសេឡូណាដែលហ៊ាននឹងចំណាយទឹកប្រាក់ប្រមាណ100លានផោនដែលស្មើទៅនឹងប្រមាណ 119.1 លានដុល្លារអាមេរិកកាលពីមុនអេនស៊ូហ្វាទីគឺជាកីឡាករដែលបាសេឡូណាមិនឲ្យក្លឹបណាផ្សេងប៉ះនោះឡើយប៉ុន្តែឥឡូវនេះស្ថានភាពរបស់ពួកគេបានប្រែប្រួលដោយសារតែក្លឹបចង់លក់កីឡាកររំនេះចេញដើម្បីដោះស្រាយវិបត្តិហិរញ្ញវត្ថុហើយម្យ៉ាងទៀតអេនស៊ូហ្វាទីក៏លែងមិនបានល្អដូចទៅនឹងការរំពឹងទុកពោលគឺកីឡាកររំនេះអាចសូត្របាល់បញ្ចុះទីបានត្រឹមតែ6គ្រាប់នៅក្នុងការបង្ហាញខ្លួនចំនួន34ប្រកួតតែប៉ុណ្ណោះជាដំណឹងក្រុមរបស់លោក Erling Haaland បានមើលឃើញអំពីសមត្ថភាពរបស់កីឡាករវ័យក្មេងសញ្ជាតិអេស្ប៉ាញរូបនេះនិងមានបំណងយកកីឡាកររូបនេះមកចូលរួមនៅក្នុងក្រុមអតីតជើងចាស់លោក Jimmy Carragher បានទទួលអរដារឆ្នាំរបស់ក្លឹបបាត់ទាត់ប្រេសាំងសម្ងរូបនេះគួរតែចាកចេញពីក្លឹបឲ្យបានឆាប់បំផុតលោក Jimmy Carragher បានទទួលឲ្យកីឡាករខ្សែប្រយុទ្ធ Kylian Mbappe ចាកចេញពីក្លឹបបាត់ទាត់ប្រេសាំងសម្ងឲ្យបានឆាប់បំផុតតាមដែលអាចធ្វើទៅបានលោកបាននិយាយបែបនេះបន្ទាប់ពីក្រុមបាល់ទាត់នៅឯប្រទេសបារាំងបានធ្លាក់ចេញពីរង្វាន់ UEFA Champions League ត្រឹមតែវគ្គ16ក្រុមចុងក្រោយតែប៉ុណ្ណោះនៅក្រោមថ្វីជើងក្រុមបាល់ទាត់ Bayern Munich ក្រុមបាត់ទាត់ប្រេសាំងសម្ងបានលេងចាញ់ Bayern Munich ដោយលទ្ធផល 1-0 នៅការប្រកួតជើងទី1និងបានបន្តចាញ់ 2-0 នៅការប្រកួតជើងទី2ដែលសរុបទាំងពីរជើងនោះគឺ Bayern Munich បានទម្លាក់ប្រេសាំងសម្ងដោយលទ្ធផល 3-0កីឡាករខ្សែប្រយុទ្ធ Mbappe វិញគឺជាកីឡាករដែលអាចសូត្របាល់បញ្ចុះទីបានច្រើនបំផុតឲ្យ Paris Saint-Germain ពលគឺបានចំនួន201គ្រាប់ដែលបានវ៉ាដាច់កំណត់ត្រាចាស់របស់ Edinson Cavani បន្ទាប់ពីឃើញស្ថានភាពរបស់ Paris Saint-Germain ដែលធ្លាក់ត្រឹមតែវគ្គ16ក្រុមចុងក្រោយនៅពីរដូវកាលជាប់ជគ្នានេះលោក Jimmy Carragher បាននិយាយថាKylian Mbappe ត្រូវតែចាក់ចេញពី Paris Saint-Germain ហើយផ្ទេរទៅកាន់ Real Madrid ឲ្យបានកាន់តែឆាប់គឺកាន់តែល្អអតីតជើងចាស់លោក Paul Scholes បានលើកឡើងថាកីឡាកររបស់ក្រុមបាត់បិសាយក្រហម Manchester United ចំនួន2រូបនេះល្មមដល់ពេលសម្រាប់ហើយក្រោយពីបានឈ្នះទៅលើក្រុមបាត់ Rebates សម្រាប់ការប្រកួតពីរង្វាន់ Europa League វគ្គ16ក្រុមចុងក្រោយជើងទី1នៅឯទឹកដី Old Trafford កាលពីយប់នេះក្លឹបបាត់បិសាយក្រហម Manchester United បានបើកទ្វារកីឡាដ្ឋានរបស់ខ្លួនស្វាគមន៍ក្លឹបបាត់ Rebates មកពីអេស្ប៉ាញតាមរយៈលទ្ធផលឈ្នះ 4-1នេះគឺជាការរកបាល់បន្តបន្ទាប់របស់សមាជិកនៅក្នុងក្រុមដែលមានដូចជា Marco Rashford, Anthony, Bruno Fernandes និង Wout Weghorst ជាណាអតីតជើងចាស់លោក Paul Scholes បានលើកឡើងថាក្លឹបគួរតែផ្តល់ពេលវេលាសម្រាប់ខ្លះទៅឲ្យកីឡាករដែលលេងនៅតំណែងបម្រើនឹងការពារដែលនោះគឺ Casemiro និង Luke Shaw ជាក៏ប៉ុណ្ណឹងតែពេលនេះគឺពិតជាមានភាពមមាញឹកសឹងតែគ្រប់ការប្រកួតហើយនេះចូលដល់យប់ថ្ងៃអាទិត្យគឺវល់ទៅដល់ការប្រកួតគ្រប់ខណ្ឌ Premier League ទៀតហើយមិនរំលងតែប្រមាណថ្ងៃក៏ដល់ការប្រកួតពីរង្វាន់ Europa League សម្រាប់លទ្ធផលទៅនឹងក្លឹបបាត់ទាត់នៅឯប្រទេសអេស្ប៉ាញងាកទៅដល់មតិរបស់អតីតជើងចាស់ខាងលើនេះបាននិយាយថាខ្ញុំមិនគិតថាលោក Erling Haaland គាត់ចូលចិត្តការផ្លាស់ប្ដូរច្រើននោះទេតែជាមួយនឹងការវិភាគមួយចំនួនជាមួយនឹងការប្រកួតដ៏មមាញឹកកីឡាករខ្លះគួរតែត្រូវការពេលវេលាសម្រាប់ជាចាំបាច់នៅពេលនេះ
លោកបានបន្តទៀតថាខ្ញុំគិតថាខ្សែការពារលោកសូគួរតែបានសម្រាប់ដូចគ្នាទៅនឹងកាសេមីរ៉ូអញ្ចឹងដែរហើយពួកគេអាចប្រើឱកាសសម្រាប់កីឡាករវ័យក្មេងមួយចំនួនសម្រាប់ការប្រកួតពានរង្វាន់នៅបណ្ដាអឺរ៉ុបនាសប្ដាហ៍បន្ទាប់រួចក៏សង្ឃឹមនឹងឈរជើងជាមួយលទ្ធផលដ៏ល្អនេះពេលខាងមុខផងដែរ